នៅក្នុងរបាយការណ៍ সং ខេបចំនួន27ទំព័រអង្ការឃ្លាំមើលសិទ្ធិមនុស្សបានចាត់ទុកសកម្មភាពរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបច្ចុប្បន្នកំពុងធ្វើឲ្យលំហសិទ្ធិមនុស្សមានការធ្លាក់ចុះជាខ្លាំងតាមរយៈការបង្ក្រាបលើក្រមនយោបាយប្រប្រឆាំងអង្គការសង្គមស៊ីវិលនិងក្រមសហជីពឯករាជ្យដោយប្រើប្រាស់ឡេសនៃការរដ្ឋបាលជំងឺកូវីដ19ចំពោះមុខករណីចុងក្រោយគឺវិវាទការងារក្រមហ៊ុនណាកាវលអង្ការឃ្លាំមើលសិទ្ធិមនុស្សរកឃើញថា ញ្ញាធិការក្នុងក្រមហ៊ុនបានប្រោរប្រាសប្រព័ន្ធដុល្លារការដើម្បីគម្រាមគំហែងក្នុងការបំបិទសិទ្ធិក្រមសហជីពនិងការចាប់ខ្លួនតាមអំពើចិត្តបើមិនបានបំឈប់សកម្មភាពក្នុងវិវាទ Naga World ពេលនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សបានតតូចឲ្យបណ្ដាសហគមន៍អឺរ៉ុបនិងប្រទេសមួយចំនួនពីនិតមើលឡើងវិញអំពីសកម្មភាពរបស់រដ្ឋាភិបាលកម្ពុជាដែលប្រឆាកពីការការពារសិទ្ធិមនុស្សនិងសិទ្ធិការងារ បតាមរបាយការណ៍របស់ខ្លួនគឺសហភាពអឺរ៉ុបត្រូវថ្កោលទោសជាសាធារណៈចំពោះការដែលរដ្ឋាភិបាលមិនបានគោរពសិទ្ធិសេរីភាពសហគមន៍ការធ្វើតុកបុក monney សហជីពអိုက်ក្រិចការវេប្រហារលើក្រុមគឧតកោហើយសហភាពអឺរ៉ុបដាច់ខាតត្រូវសហការជាមួយสหរដ្ឋអាមេរិកនិងអង់គ្លេសដើម្បីដាក់សម្ពាធរដ្ឋាភិបាលកម្ពុជាឲ្យអនុវត្តស្របទៅតាមគោលការណ៍សិទ្ធិមនុស្សដែលមានចែងដោយឡែកសម្រាប់អាមេរិកដែលជាទីផ្សារនាំចូលផលិតផលពីកម្ពុជាគឺអង ការខ្លុំមើលសិទ្ធិមនុស្សទៅទូចឲ្យបងຫານជំហររបស់ខ្លួនក្នុងការដោះស្រាយបញ្ហារំលោភសិទ្ធិការងារនិងកំពុងកើតមាននីតិពលបច្ចុប្បន្នបន្ថែមពីនេះសហរដ្ឋអាមេរិកត្រូវតែពិនិត្យមើលពីការសហការជាមួយសហភាពអឺរ៉ុបនិងចក្រភពអង់គ្លេសអំពីការជួបប្រព័ន្ធអនុគ្រឧបុនដល់កម្ពុជាបន្តទៀតលុត្រាតែមានការវិវឌ្ឍជាវិជ្ជមានពីសំណាក់រដ្ឋាភិបាលលើការគោរពសិទ្ធិមនុស្សនិងសិទ្ធិការងាររបស់កម្មករនេះបើតាមរបាយការណ៍ដដាលគួរបញ្ជាក់ថា របាយការណ៍របស់អង្គការឃ្លមឺសិទ្ធិមនុស្សពេលនេះកើតឡើងនៅអណ្ឡុងពេដែលវិវាទការងារក្រុមហ៊ុន Nagawel នៅមិនទាន់រកឃើញដំណោះស្រាយដែលភាកីក្រុមកម្មកតវ៉ាចុងបាននៅឡើយក្នុងវិវាទការងារដែលរំរាយជាងមួយឆ្នាំមកនេះក្រុមកម្មកតវ៉ាបានអះអាងពីការធ្វើទុកបុកម្នេញពីសំណាក់អាញាធរជាហូហែនៅពេលដែលពួកគេចាញ់ធ្វើកតកម្មតែយ៉ាងណាជំហររបស់រដ្ឋាភិបាលគឺថាជាការធានានូវសន្តិសុខសម្រាប់ធ្នាប់និង វប្បធិបសាធិរណា